ឬវាគ្មិនយើងបានពិភាក្សាពីរឿងសាមគ្គីមុននឹងឆ្លើយសំណួរមកនឹកឃើញរឿងមួយដែររឿងសាមគ្គីនេះវាល្អហើយទៅធ្វើម៉េចកុំឲ្យវាទៅជាទាស់គ្នាប៉ុន្តែខ្ញុំកណាត្មានឹងចង់និយាយអំពីបើបានជាទាស់គ្នាហើយនោះតើវិធីសាស្ត្រនៃការរងាប់អធិករនឹងយ៉ាងណានឹងនឹកឃើញវីរៈបព្វជិតយើងពីចំនួនដើមឬលោកអាចារ្យម្នាក់ប្រាប់ខ្ញុំកណាត្មាគាត់ធ្លាប់បួសនៅជាមួយលោកញាតិញោមពុទ្ធបរិស័ទធ្លាប់ឬពនាមលោកអីគឺដឹកគុណខៀវជុំលោកពូកែរងាប់អធិករណាពូកែដោះស្រាយសម័យហ្នឹងចារិកាមុនសគួតទៅហើយសិតតែលោកដែលរាំងចាស់ចាំងទៅដើមគ្នាធ្វើសឃាតអត់ត្រូវគ្នាឆ្លោះគ្នាសំបីតែមន្ត្រីសងធំធំហ្នឹងក៏ដោះស្រាយមិនបានអត់បានព្រោះសិតតែតំណងធ្វើចារិកាសិតតែមានអ្នកគ្រប់គ្រងរៀងខ្លួនទាំងប្រសក់ទាំងកុហកប៉ុន្តែគឺល្បីឈ្មោះលោកថាលោកពូកែទេសនាពូកែបាយពយលយ៉ាងទៅហើយលោកក្មេងជាងគេណាកាលនោះទីគុណខៀវជុំគឺពឹងលោកឲ្យជួយសម្របសម្រួលរឿងហ្នឹងឲ្យលោកគ្មានតំណែងអីទេដែលជាជាលក្ខនោះលោកទទួលប៉ុន្តែលោកមានសំណូមពរខ្លះបើឲ្យលោកដោះស្រាយគឺសូមឲ្យអង្គប្រជុំនោះស្ដាប់លោកសូមនិមន្តលោកដែលជាបេក្ខភាពដែលថាសូមធ្វើជាចារតិកាមកទាំងអស់សត្វអ្នកចង់ណាហើយនឹងប្រសង់ទាំងអស់ជួបជុំគ្នាហើយបរិស័ទទាំងអស់ទាំងក្រុមណាក៏ដោយឲ្យមកជួបជុំគ្នាដែលគ្រប់គ្រងបរិញ្ញខ្លួននោះហើយលោកដែលអាសនៈលោកដែលប្រធិរៈធំធំដែលសំសិទ្ធសំគួរដល់ចារតិកាហ្នឹងមុខគេប្រមាណអង្គហ្នឹងសួរឆ្លើយលោកសួរថាកណាឮថាដឹកគុណតដើមចង់បានធ្វើសក្កាចមែនណាសួរយ៉ាងលោកអធិនឆ្លើយដល់អធិនឆ្លើយសួរមកអង្គទៀតនេះដឹកគុណខាងនេះក៏កណាឮថាដឹកគុណចង់ធ្វើសក្កាចថាតដើមចង់ធ្វើសក្កាចហ៎សួរនោះសួររៀងអាក្រក់ស្ដាប់បន្តិចសួរតអធិនឆ្លើយទាំងអស់ទៅសួរគ្រប់អង្គចឹងទៅអត់មានអង្គណាហ៊ានឆ្លើយទេបានលោកថាយីគិតទៅមាត់មនុស្សអាក្រក់មែនហ្មងមើលមើលមានអង្គណាលោកចង់ចេះតែបខូចឈ្មោះលោកគ្មានអង្គណាចង់មួយសោះហ្នឹងអត់មានអង្គណាចង់សោះហើយចេះតែបខូចឈ្មោះលោកទៅហ្មងឥឡូវយើងបានឮទាំងអស់គ្នាខ្ញុំកណាសម្គាល់ថាការស្ងៀមនេះរបស់ដឹកគុណគ្រប់អង្គសុទ្ធតែម្នាក់មិនមែនជាអ្នកល្មមអំណាចទេបើលមោបមិនឆ្លើយហើយប៉ុន្តែលោកមានលមោបអីលោកមានសេចក្តីខ្មាស់អៀនខ្មាស់បាបខ្លាចបាបទុបប្រាថ្នាអីសំណែងអញ្ចឹងឥឡូវយើងមើលមើលការពិតណាអានិយាយពីក្រោយខ្នងផ្សេងឥឡូវយើងមើលឃើញទាំងអស់គ្នាលោកមានចង់បានសក្កាយឯណាមនុស្សចេះតែនិយាយប្រខូចលោកថ្មងអញ្ចឹងបានលោកស្នើវិធានការរើសចៅតិការបានអត់ថាបានអញ្ចឹងលោកចាប់ស្លាកទៅយកធ្វើថ្នោតទៅចាប់បានអង្គណាអង្គហ្នឹងអត់មានទាស់គ្នាអង្គណាទាស់អង្គហ្នឹងខុសចាប់ពីពេលនោះក៏វាស្ងប់អធិករទៅអញ្ចឹងមិនថាល្បិចវិធីសាស្ត្រហ្នឹងវាងាយរលដែរណានឹកឃើញរឿងទាស់គ្នារឿងធ្វើមិនអោយទាស់ហ្នឹងវាជារឿងមួយប៉ុន្តែអាទាស់ហើយធ្វើអោយទៅជាឈប់ទាស់នេះគឺជារឿងលំបាក